ឲ្យទៅឯងពូចឹងហ្នឹងហើយទៅមិនទៅតាមសំហ្នឹងហើយហ្នឹងហើយអត់ទៅពេលខ្លះអត់សំពូធឿនចិត្តចិត្តចិត្តគាត់ថតពីក្រោយពូចឹងមកក្រោយកោបពូចឹងមកមកទូសាប់អស់នេះណាប្រឡងសមុខវិញទាំងអស់បានមួយអ្នកយើងឯនេះចេះកានចិត្តពេញចិត្តពេញI'm going to go back to my
ញោមងោស្រឹកហ៎អូគាត់អាយ៉ាយ៉ាងដកប្រហែលទៅដកទៅអត់តោះចឹងយើងថ្វាយគុំព្រះទីសិននេះມັນថ្វាយច្រើនម៉ោងច្រើនសូត្រអ្នកមោ3ចប់បានហើយសាទុយាព្រះគេរំអោយម៉ោង6:20ម៉ោង20ម៉ោងចាសូមអនុមោទនាញមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធេសញមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធេសញមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធេសបាទបាទអ្នកមក3ចប់គ្រប់អញ្ចឹងថ្មីអ្នកថ្មីសតឯនោះថ្មីសតថ្មីសតរាល់ថ្ងៃមានថ្មីរហូតណាថ្មីហ្នឹងអង្គុយទៅអីទេធ្វើបាត់ទៅតាមសំរួលថ្មីហ្នឹងស្រួលអ្នកចាស់អង្គុយមិនឈ្នះទៀតណាអ្នកចាំចាញ់អូខ្ញុំឆ្លាតបានសរសើរអញ្ចឹងដឹងតែផ្នែកហ្នឹងអត់រើទេអូអីអូមិនណាណារើមរើកាមេរ៉ាចាប់ជាប់ទាំងអស់អញ្ចឹងប្រយ័ត្នប្រយែងហ្នឹងចិលបកកែច្រើនតោះចឹងយើងជើងស្ដាំលើជើងឆ្វេងដៃស្ដាំលើដៃឆ្វេងណាមកជើងនឹងលើកអង្កើតទេតម្លាក់ក៏បានដែរមិនអីទេពេលខ្លះមិនបើតាមទូទៅណាអង្គុយពេននិចព្រះលើបលាំងអញ្ចឹងហើយអរិយាបត់ណាអង្គុយពេនភ្នែនអញ្ចឹងឯងធម្មតាទេយើងអត់ធ្លាប់ដល់ស៊ាំទៅលេងអីហ៎តដៃស្ដាំដៃឆ្វេងហើយដងខ្លួនទៅមិនឲ្យប្រឈរកុំឲ្យផ្ងាកពេកកុំឲ្យងោកពេកតែកាលណាដងខ្លួនយើងមិនត្រង់ប៉ុន្តែញោមចាស់ចាស់ទៅប្រឹងមិនក៏មិនត្រង់ដែរតោះចុះវាទន់ខ្លួនវាទៅអញ្ចឹងហើយវាមិនអាចពត់មកបានតែចង់និយាយថាយើងអ្នកត្រង់ហ្នឹងសម័យឲ្យត្រង់
ហើយបើញោមដែលមិនត្រង់ឬចឹងអញត្រង់ខំប្រឹងធ្វើឲ្យត្រង់វោទៀតអត់ស្រួលទេទៅជាប់ចកេះអត់ទេញោមញោមចាស់ចាស់នេះញោមមិញនិយាយថាខ្នងក្នុងកពឹសណាចឹងកោងកពឹសកោងហ្នឹងអត់អីទេធ្វើម៉េចវាដំណើរធម្មជាតិរបស់យើងវាចឹងប៉ុន្តែនិយាយនេះចង់និយាយថាយើងដែលត្រង់ហើយធ្វើម៉េចឲ្យត្រង់តាមដំណើរធម្មតាកុំឲ្យខ្នងនឹងកោងឬក៏ផ្ងាឬក៏ងោកទៅមុខពេកហើយយើងរៀនប្រើដង្ហើមណាបិទដង្ហើមបន្តិចបាទបិទហ្នឹងពេលដែលយើងអង្គុយហ្នឹងចាប់ដើមថ្មិចភ្នែកហើយយើងអត់ដង្ហើមពាក្យថាបិទដង្ហើមហ្នឹងយើងអត់ដង្ហើមកុំឲ្យឡើងចុះបន្តិចទៅហើយចាំយើងដកដង្ហើមឡើងទៅលើណាហើយចាំដកដង្ហើមចុះមកក្រោមដង្ហើមនៃការដកឡើងនិងចុះហ្នឹងគឺធ្វើម៉េចកុំឲ្យបខំណាពយល់កន្លែងហ្នឹងដដែលថាកុំឲ្យបង្ខំឲ្យដង្ហើមហ្នឹងគឺប្រព្រឹត្តឡើងស្មើទៅលើទៅស្មើចុះមកក្រោមវិញមកហើយកុំឲ្យដង្ហើមដែលយើងដកហ្នឹងប្រឹងពេកប្រឹងវាទាញឡើងប្រឹងទាញចុះអត់ទេរៀងស្រាលស្រាលមិនឲ្យធ្ងន់ពេកទេហើយលក្ខណៈមួយទៀតចង់បន្ថែមនៅលើដង្ហើមហ្នឹងពេលដែលចលនាដង្ហើមឡើងនឹងចុះនៅក្នុងករជ្ជកាយរបស់យើងហ្នឹងយើងបានដឹងថានៅក្នុងកាយទាំងមូលរបស់យើងឡើងនឹងចុះហ្នឹងដង្ហើមហ្នឹងកុំឲ្យមានថ្នាក់បានន័យថាបើមកចេញហ្នឹងឲ្យវាចេញទៅមកចេញហ្នឹងទៅដង្ហើមចូលមកវិញហ្នឹងឲ្យដង្ហើមហ្នឹងចូលមកវិញចឹងមកកុំឲ្យចេញទៅថ្នាក់មកទៅចង់ដង្ហើមបន្តិចបញ្ជូនទៅលើបន្តិចចុះមកវិញទៅនៅចង់ដង្ហើមបន្តិចបញ្ជូនហួសទៅក្រោមបន្តិចទៀតអត់ទេគឺដំណើរចេញនឹងចូលហ្នឹងគឺដង្ហើមចេញទៅលើហ្នឹងគឺដឹងតែចេញទៅតែមួយចឹងមកប្រហូតត្រង់ទៅមួយចឹងមកហើយដង្ហើមចូលមកវិញហ្នឹងគឺដឹងតែចូលមួយមកវិញចឹងមកនឹងកន្លែងហ្នឹងញាតញោមទៅស្ដាប់ចាប់ឲ្យតន់ណាកន្លែងហ្នឹងពេលខ្លះយើងច្រើនអង្គុយរៀងហត់ដោយសារថាយើងដង្ហើមហ្នឹងយើងអត់ឲ្យស្មើកត្តាខ្លះមកពីយើងប្រឹងពេលខ្លះយើងបង្ខំខ្យល់ឡើងពេកពេលខ្លះខ្យល់ដែលយើងដកឡើងចុះហ្នឹងវាអត់ឲ្យស្មើដល់ចឹងដាច់ពេលខ្លះអង្គុយទៅរៀងថប់ដង្ហើមពេលខ្លះធ្វើឲ្យយើងឆាប់ស្ពឹកស្ពុនអញ្ចឹងវិធីនៃការប្រើខ្យល់ដំបងហ្នឹងយើងក៏មានសារៈសំខាន់ដែរកាលណាដែលយើងប្រើដង្ហើមនឹងខុសក៏យើងអង្គុយហ្នឹងមិនសូវជាបាននឹងណោស្រួលប្រមាណដែរអញ្ចឹងយើងត្រូវប្រយ័ត្នតិចដែររឿងដង្ហើមហ្នឹងណា
ហើយចលនារបស់ដង្ហើមនឹងជាទូទៅដូចថ្មបញ្ជាក់ពីម្សិលមិញហើយថាវាកើតឯងរលត់ឯងដង្ហើមឡើងទៅរលត់ទៅលើដង្ហើមចុះមករលត់ចុះមកក្រោមវាឡើងខ្លួនវាចុះខ្លួនវារលត់ខ្លួនវាកើតខ្លួនវារលត់ហើយវាកើតមកវិញកើតហើយរលត់ទៅវិញអញ្ចឹងនៅក្នុងការដែលយើងអង្គុយហ្នឹងគឺយើងយកគ្រាន់តែយកចិត្តរបស់យើងយកសតិរបស់យើងហ្នឹងយកមករលឹកចំពោះខ្យល់ដង្ហើមចេញនិងដង្ហើមចូលនៅក្នុងកាយរបស់យើងតែប៉ុណ្ណឹងមិនបាច់បខំមិនបាច់បជាមិនបាច់ប្រឹងអីទេហ្នឹងនៅក្នុងការចម្រើនយើងធ្វើអញ្ចឹងទៅអត់ពិបាកទេអត់ពិបាកបខំពិបាកឈឺចុកចាប់ទេអញ្ចឹងមានអារម្មណ៍ថាស្រួលក្នុងការចម្រើនទៀតអត់សូវពិបាកទេណាមានអារម្មណ៍ថាស្រួលដង្ហើមស្មើដង្ហើមនឹងអញ្ចឹងនៅក្នុងការដែលយើងចម្រើនហ្នឹងគឺចិត្តរបស់យើងនៅក្នុងការតោងជាមួយនឹងខ្យល់ហ្នឹងធ្វើម៉េចកុំឲ្យងាករេទៅគិតចំពោះអារម្មណ៍បែបណាឲ្យសោះពេលហ្នឹងគឺផ្ចង់ចិត្តផ្ចង់អារម្មណ៍របស់យើងនៅតែខ្យល់ឡើងមួយចុះមួយណាឡើងទៅលើមួយចុះមកក្រោមវិញមួយផ្ចង់តែដង្ហើមឡើងមួយចុះមួយតែប៉ុណ្្នឹងឯងក្នុងលក្ខណៈចលនារបស់ដង្ហើមហ្នឹងគឺធ្វើម៉េចមកវឹងទៅលើមួយទៅស្មើទៅលើមួយទៅវឹងចុះមកក្រោមស្មើចុះមកក្រោមវិញហើយញៀនយកមានបថាខ្យល់ឲ្យឡើងមានបថាឡើងបថាចុះកុំប្រឹងកុំបខំអង្គុយហ្នឹងពេលខ្លះយើងអាចភ្លេចខ្លួនដែរណាពេលខ្លះយើងអង្គុយយើងអាចភ្លេចខ្លួនថាយើងប្រឹងពេលខ្លះគិតតែខ្លួនឯងអង្គុយធម្មតាទេប៉ុន្តែពេលខ្លះយើងប្រឹងដែរណាពេលខ្លះអង្គុយនិយាយទប់ខ្លួនពេកមិនបាច់ប្រឹងពេកទេអង្គុយធម្មតាទៅបានតែកាលណាញាតិញោមអង្គុយប្រឹងពេកបខំពេកទប់ខ្លាំងពេកវាធ្វើឲ្យយើងពិបាកទ្រាំវិញហើយដង្ហើមនឹងរត់អត់ល្អទេអញ្ចឹងមិនដោយខ្យល់នឹងឲ្យឡើងចុះធម្មតានឹងទី1ទី2ការអង្គុយរបស់យើងនឹងដាក់ចិត្តដាក់អារម្មណ៍របស់យើងនឹងធម្មតាដូចគ្នាកាយរបស់យើងធម្មតាដូចគ្នាមិនបាច់បខំឬក៏ប្រឹងតុបអីពេកអត់ទេអញ្ចឹងនៅក្នុងការមើលនឹងអាត្មាចង់ឲ្យមើលតែខ្យល់ក្នុងកាយរបស់យើងតែដង្ហើមចេញនិងដង្ហើមចូលតែប៉ុណ្្នឹងទៅបានហើយលក្ខណៈដង្ហើមហ្នឹងគឺទីអាត្មានិយាយឡើងទៅលើចុះមកក្រោមហ្នឹងតោងយកតែប៉ុណ្្នឹងសាចុះសាឡើងរបៀបស្រាលស្រាលកុំប្រឹងកុំបខំហ្នឹងអត់អីទេយើងអង្គុយទៅមានអារម្មណ៍ថាដូចជាស្រួលខ្លួនដូចជាស្រឡះក្នុងខ្លួនមិនសូវពិបាកមួយទៀតធ្វើឲ្យអារម្មណ៍របស់យើងនឹងដូចជាតោងខ្យល់នឹងបានស្រួលដែរតែកាលណាយើងបតឹងយើងបខំពេកចិត្តរបស់យើងនឹងបានន័យថាពេលខ្លះចិត្តយើងនោះទេអ្នកបខំ
ហើយវាទាញកាយនឹងទៅជាមួយដែរព្រោះពេលខ្លះយើងអង្គុយយើងខំប្រឹងចិត្តនឹងខំប្រឹងបជាបជូនខ្យល់ពេកទៅយើងភ្លេចគិតទៅវាកាយនេះខំប្រឹងទៅជាមួយដែរអញ្ចឹងអត់ទេចាំមកនៅក្នុងពេលធ្វើសមាធិនឹងអារម្មណ៍នៃភាពលោភលន់ដែលយើងនិយាយពាក្យងាយយល់ថាចង់បានពេកឲ្យឆាប់បានពេកអត់ទេនៅពេលនោះធ្វើចិត្តឲ្យធម្មតាចិត្តរបស់យើងហ្នឹងណាបានន័យថាតាមដំណើររបស់ធម្មជាតិនៃខ្យល់ចេញចូលធម្មតាយើងមិនបាច់បខំបជាមិនធ្វើឲ្យចង់ដូចចិត្តទេអត់ទេទោះតែចង់ក៏មិនបានដូចចិត្តដែរការអង្គុយហ្នឹងណាទោះបីយើងចង់ក៏អត់បានដូចចិត្តយើងដែរអញ្ចឹងរឿងថាពាក្យថាចង់កើតគឺមានតែធ្វើតាមធម្មតាមិនបខំមិនប្រឹងពេកប៉ុន្តែមិនបោះបង់ការព្យាយាមព្យាយាមអំណត់កត់សម្គាល់ចំណាំខ្យល់ដង្ហើមចេញចូលនឹងជាប្រកដីមិនបខំទេប៉ុន្តែក៏មិនដាក់ធុរៈនៃសេចក្តីព្យាយាមរបស់យើងចោះដែរដល់តាន់ណាឡើយហ្នឹងមិនបខំទេប៉ុន្តែក៏មិនដាក់ភារៈនៅក្នុងសេចក្តីព្យាយាមខ្លួនឯងចោះដែរបានន័យថាក្នុងការអង្គុយរបស់យើងហ្នឹងយើងអត់មានដាក់ភារៈចោះទេទោះបីខ្យល់នឹងយ៉ាងម៉េចក៏ដោយវាកើតយ៉ាងម៉េចក៏ដោយញាតញោមនៅតែប្រឹងក្នុងការតាមដានពាក្យថាប្រឹងក្នុងទីនេះមិនមែនប្រឹងបង្ខំឬក៏ប្រឹងទប់អីអត់ទេបានន័យថាប្រឹងក្នុងការកំណត់ដឹងកំណត់ដឹងតោងយកនៅលក្ខណៈរបស់ខ្យល់ដង្ហើមចេញនឹងចូលក្នុងកាយរបស់យើងហ្នឹងយកលក្ខណៈដឹងកាលណាបើសិនជាអង្គុយមិនដឹងយើងឈ្មោះថាការរលត់សតិចឹងការអង្គុយនេះគឺត្រូវមានសតិហ្នឹងជាខ្សែចងចិត្តរបស់យើងជាប្រកដីហើយការធ្វើនេះយើងអត់បង្ខំចង់បានដោយចិត្តដោយអារម្មណ៍របស់យើងគឺអត់ទេដំណើរនៃខ្យល់ដង្ហើមចេញនឹងចូលនេះកាលណាដែលយើងបង្ខំតាមចិត្តរបស់យើងដែលយើងចង់បានត្រង់ហ្នឹងហើយបានអ្នកខ្លះការអង្គុយខំប្រឹងជ្រុលហួសហេតុព្រោះតែចង់បានកើតធัวពេកទៅប្រឹងដកដង្ហើមដល់តែប្រឹងខ្លាំងពេកទៅធ្វើឲ្យកើតតែទុក្ខវេទនាប្រតិកម្មទុក្ខវេទនាអានឹងលឿនលះរុះរាន់តន់ចិត្តដែរចាំអាត្មាចើញបច្ចៈតណែតដែលថាខ្យល់ដង្ហើមនេះយើងមិនបង្ខំទេមិនបញ្ជាទេណាកាលណាដែលយើងបង្ខំបញ្ជាពេលខ្លះអាចឈានរហូតទៅដល់ជាប់ខ្យល់ណាតែប្រឹងដកប្រឹងបង្ខំពេកទៅជាជាប់ខ្សោយជាប់ស្ពឹកស្ពុនខ្លាំងអញ្ចឹងអ្វីក៏ដោយដែលវាខុសពីដំណើររបស់វាយើងកុំបខំអីណាញាតញោមមិនបាច់បខំទេ
តែអង្គុយធ្វើចិត្តហ្នឹងយ៉ាងម៉េចទៅថាចិត្តរបស់យើងក្នុងពេលដែលយើងអង្គុយហ្នឹងទីមួយអាចិត្តខាងក្រៅទៅផ្ដាច់ចោលណាចិត្តខាងក្រៅទៅផ្ដាច់ចោលអត់ឲ្យយកមកគិតទេអារម្មណ៍ខាងក្រៅដែលធ្លាប់គិតហើយទៅផ្ដាច់ទី2អារម្មណ៍ណាដែលមិនទាន់កើតមានយើងក៏កុំគិតគិតចំពោះអារម្មណ៍មួយគឺយើងកំពុងធ្វើសមាធិការកំពុងធ្វើសមាធិនេះយើងមានអីជាអារម្មណ៍របស់ចិត្តរបស់យើងថាយើងមានការចម្រើននៅអានាបានសតិយើងរលឹកដង្ហើមចេញរលឹកដង្ហើមចូលអញ្ចឹងនៅពេលហ្នឹងគឺយកចិត្តយកអារម្មណ៍របស់យើងហ្នឹងដាក់ជាមួយដង្ហើមចេញដង្ហើមចូលណាតែមួយយ៉ាងឈប់គិតរឿងគ្រប់យ៉ាងតម្លាក់ចោលទាំងអស់បាទក្នុងពេលអង្គុយតាមដង្ហើមចេញចូលក្នុងកាយរបស់យើងនឹងទៅយើងហាក់ដូចជាភ្លេចឬក៏ហាក់ដូចជាងោកងុយល្ងុយត្រូវងើបមុខឲ្យត្រង់ឡើងកុំឲ្យអោនណាតើកាលណាអោនធ្វើឲ្យយើងកាន់តែល្ងុយឲ្យងើបមុខឲ្យស្មើឡើងដកកាយឲ្យត្រង់ឡើងវិញណាកុំឲ្យភាពងងុយហ្នឹងវាគ្របសង្កត់ចិត្តរបស់យើងបានព្រោះការដែលយើងធ្វើសមាធិនេះក៏យើងព្យាយាមជំរះនៅចិត្តរបស់យើងឲ្យបាននឹងណផងពេលដែលចិត្តយើងមិនទាន់មានកម្លាំងពេលខ្លះគេហៅថាជ្រេះដោយអាត្មានិយាយពីម្សិលមិញចឹងណាវាមកចាប់ចិត្តយើងជ្រេះគឺអីគឺបាបគឺអកុសលក្នុងចិត្តរបស់យើងវាចាប់ចិត្តរបស់យើងមិនឲ្យនៅនឹងនៅតម្កល់ក្នុងអារម្មណ៍សមាធិបានទេអញ្ចឹងពេលខ្លះយើងអាចទុនទៅតាមថៃនមិទ្ធៈគុយអាចភ្លេចខ្លួនរលត់សតិទៅអាចងោកងុយខ្លះចឹងដែរអញ្ចឹងត្រូវដឹងខ្លួនកុំឲ្យងោកហើយយើងអត់ដឹងទៀតអានឹងកាន់តែធ្ងន់ណាស់អានឹងទៅស្រួលទៅមកភ្លេចដង្ហើមចេញចូលបាត់ហើយអញ្ចឹងត្រូវតោងចិត្តប្រយ័ត្នមកវិញតាមមើលដង្ហើមមកវិញហើយបើវាទៅលងុយទៀតធ្វើម៉េចថាពេលហ្នឹងចាប់ផ្ដើមដកកាយឲ្យត្រង់ងើបមុខឲ្យស្មើហើយអត់ដង្ហើមឲ្យថប់ដង្ហើមបន្តិចណាបិទដង្ហើមកុំឲ្យចਿੰញចូលបិទហ្នឹងកុំឲ្យវាមានឡើងចុះតែម្ដងឲ្យវាថប់បន្តិចមកដល់ទៅថប់ទៅចាប់ផ្ដើមស្វាងទៅណាស្វាងហើយយើងចាប់ផ្ដើមដកដង្ហើមឡើងទៅលើចុះមកក្រោមហើយចាំពិនិត្យមើលដង្ហើមនឹងសារជាថ្មីទៀតអានឹងបើសិនជាយើងកំពុងតែងោកងុយប៉ិនតែត្រូវដឹងខ្លួនណាប្រយ័ត្នតែងោកហើយមិនដឹងខ្លួនអានឹងយ៉ាប់ហ่าអានឹងមិនដឹងដោះមិនកើតទេព្រោះយើងត្រូវដឹងបើមិនដឹងអានឹងទៅហ่าអញ្ចឹងទៅទាញចិត្តមកវិញទាញចិត្តទាញអារម្មណ៍យើងឡើងមកវិញណាណាកុំបដ ாய்តែកាលណាទៅបដ ாய் ហ្នឹងទៅអស់មក
មកចិត្តនឹងទៅមកមកឆ្អែតល្មមមកម៉ោងនឹងលក់នៅនឹងអញ្ចឹងទៅត្រូវទៅដឹងខ្លួនឡើងវិញអញ្ចឹងកម្លាំងចិត្តនេះកាលណាដែលយើងមិនបានវឹកហាត់វាវាមានកម្លាំងខ្សោយវាដូចមនុស្សយើងដែលអត់បានសូវបរិភោគនៅអាហារដែលឧបត្ថម្ភកាយនឹងឲ្យបានគ្រប់គ្រាន់ធ្វើឲ្យកម្លាំងកាយនឹងវាទន់អត់សូវមានកម្លាំងដូចញាតញោមចឹងទៅពិសាអីមិនកើតពិសាអីមិនសូវបានហើយដល់ចឹងទៅតែងតែមិនសូវមានកម្លាំងអីសោះសម្រានមិនសូវលក់បាយក៏មិនសូវបានកម្លាំងធម្មពលវាថយចុះប៉ុន្តែដល់ពេលយើងសម្រានគ្រប់គ្រាន់អាហារគ្រប់គ្រាន់កម្លាំងកាយរបស់យើងហ្នឹងក៏មាំទាំបរិបូរដែរយ៉ាងណាកម្លាំងចិត្តរបស់យើងក៏ដូចគ្នាកាលបើយើងមិនបានវឹកហាត់ធ្វើសមាធិរឿយរឿយកម្លាំងចិត្តយើងតន់ណាស់ណាកម្លាំងចិត្តយើងតន់ណាស់យើងចាប់មកធ្វើសមាធិនេះចិត្តរបស់យើងវាដូចកូនងាអញ្ចឹងណាដូចកូនងាអញ្ចឹងតិចបាត់បន្តិចឃើញបន្តិចបាត់បន្តិចឃើញបានន័យថាពេលខ្លះទៅក៏នឹងពេលខ្លះទៅក៏មិននឹងដូចកូនងាដើរតេះតាស់តេះតាស់ដួលអញ្ចឹងណាចិត្តនឹងវានៅតន់អញ្ចឹងឯងវានៅតន់អញ្ចឹងឯងអញ្ចឹងយើងត្រូវការព្យាយាមបកហាត់ត្រេះរិះធ្វើទុកក្នុងចិត្តនៅក្នុងការចម្រើននៅក្នុងអាណាបាណសតិនិយាយពីរឿងកម្លាំងនឹងកូនងានឹកឃើញដល់ពុទ្ធដីកាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងអំពីកម្លាំងទាំង8នៅក្នុងសុត្តន្តបិដកលេខ48បងលោកនិយាយពីកម្លាំងទាំង8លោកថាមនិលភិក្ខុទាំងឡាយតើកម្លាំងទាំង8នោះមានអ្វីខ្លះនៅពេលហ្នឹងពុទ្ធទ្រង់ត្រាស់សម្ដែងប្រាប់ចំពោះភិក្ខុនៅកម្លាំងទាំង8ប្រការហ្នឹងទី1លោកថាមនិលភិក្ខុទាំងឡាយក្មេងមានការយំជាកម្លាំងណាកូនងាកូនក្មេងហ្នឹងណាអញ្ចឹងគ្មានអីខ្លាំងឯងកូនក្មេងហ្នឹងគឺយំហ្នឹងគឺខ្លាំងណាតែយំហើយម៉ែឪដេកក៏មិនបានសម្រានមិនលក់បាយក៏មិនឆ្ងាញ់ដែរហើយតែកូនយំហើយធ្វើអីក៏មិនកើតដែរនៅលួងតែវាងើកហើយយ៉ាប់ហើយអញ្ចឹងកូនងាហ្នឹងមានការយំជាកំឡាំងណាមានការយំជាកំឡាំងទី2ព្រះសម្មាសម្ពុទ្ធបងទ្រង់ត្រាស់សម្ដែងទៀតថាពួកចោរទាំងឡាយមានគ្រឿងសត្រាវុធជាកំឡាំងណាពួកចោរបើវាគ្មានអាវុធវាអត់មានកម្លាំងអីតតាំងដើម្បីធ្វើការបំពានលើអ្នកដតីឬក៏ទៅឆក់ប្លន់គេទេយើងឃើញទេអញ្ចឹងកម្លាំងរបស់ចោរហ្នឹងគឺមានសត្រាវុធមានកំបិតមានដាវលំពែងពីដើមណានៅសម័យឥឡូវនេះមាននៅសត្រាវុធទំនើបបច្ចេកវិទ្យាណាមានអាវុធខ្លីអាវុធវែងកំភ្លើងខ្លីកំភ្លើងវែងរហូតដល់មានកំភ្លើង
ធំធំលើសនឹងទៅទៀតណារហូតដល់ប្រទេសខ្លះបំពេញប្រទេសដតីប្លន់យកប្រទេសគេណាមានអីជាកម្លាំងថាមានអាវុធនឹងជាកម្លាំងអញ្ចឹងបានក្នុងពិភពលោករាល់ថ្ងៃភ័យព្រួយចំពោះកម្លាំងនៃក្របបែកបារមណូមិនអញ្ចឹងហ៎រាប់ថ្ងៃហ៎យើងឃើញហើយឃើញភ័យព្រួយហ៎មហាអំណាចអ្នកណាមានអាវុធទំនើបទំនើបក្របមីស៊ីលឬក៏បារមណូហ្នឹងគឺនៅមិនសក់ទេម្នាក់ម្នាក់គេព្រួយបារម្ភហ៎ពួកវាមានអំណាចឃើញហ៎អញ្ចឹងពួកចៅទាំងឡាយមានអាវុធជាកំកំឡាំងនឹងទី2មួយទៀតព្រះសម្មាសម្ពុទ្ធសំដែងទី3កំឡាំងទី3លោកថាមនិលភិក្ខុទាំងឡាយពួកជនពីលទាំងឡាយមានការលើកទោសជាកំកំឡាំងណែពួកជនពីលទាំងឡាយគឺមានការសន្សំរឿងសន្សំទោសលើកទោសអ្នកដតីជាកំកំឡាំងអញ្ចឹងឃើញពួកជនពីលពួកជនជាអសប្បុរសខ្លាំងគឺប្រកែរឿងអុចអាលញុះញង់លើកទោសលើកកំហុសប្រមាថការទៀនតេះដៀលអ្នកដតីនឹងយកធ្វើមកជាកម្មកម្លាំងហើយរបស់ជនពីលហ្នឹងមានការប្រមាថទើសទែងទាស់អ្នកដតីណាមានការលើកទោសបន្ទោសបង្អាប់មូលបង្កាច់លៀបពណ៌អ្នកដតីគេល្អលៀបពណ៌ថាគេអាក្រក់គេអ្នកជាបុគ្គលត្រឹមត្រូវចោតប្រកាន់ថាគេជាបុគ្គលអាក្រក់មិនត្រឹមត្រូវធ្វើឲ្យគេមាននៅមន្ទិលឬក៏សេចក្តីអាក្រក់ព្រោះតែការលើកទោសឃើញគេទៅវត្តលើកទោសលើកកំហុសគេទៅវត្តអីចឹងទៅអញ្ចឹងទី3លោកថាពួកពីលទាំងឡាយមានការលើកទោសជាកំកម្លាំងលើកទោសចោតប្រកាន់គេឯងចេះចោះទាំងទៅនឹងជាកម្លាំងទី3កម្លាំងមួយទៀតព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាព្រះរាជាទី4ណាព្រះរាជាទាំងឡាយមានអិសរយុសជាកម្លាំងយើងប្រាថ្នាអិសរយុសវាមានអំណាចមានអាជ្ញាស្ដេចមានកម្លាំងគឺអាជ្ញាអាជ្ញាស្ដេចហ្នឹងគឺខ្លាំងខ្លាណាស់ណាជាកម្លាំងហើយស្ដេចហ្នឹងមិនគិតថាស្ដេចតូចស្ដេចធំទេឲ្យតែស្ដេចសំបីតកូនស្ដេចកើតងាក្នុងរឹងក៏ត្រូវបានគេគោរពដែរចេះនិយាយមកប្រកបជាមិនថាអ្នកឯងជាចាស់ជាក្មេងទេគឺប្រើបានទាំងអស់ណាអិសរយុសក្នុងភាពជាស្ដេចជាកម្លាំងមួយទៀតព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាបណ្ឌិតទាំងឡាយជនជាបណ្ឌិតណាណាមាននៅការគិតជាកំឡាំងណាត្រេះរិះគិតជាកំឡាំងពួកបណ្ឌិតទាំងឡាយតែងតែមានការគិតជាកំឡាំងគិតហេតុល្អហេតុអាក្រក់បណ្ឌិតចឹងពួកជនជាបណ្ឌិតតែងស្គាល់ហេតុដូចយើងសូត្រក្នុងបារាភវៈសូត្រចឹងណាញាតិញោមជនជាបណ្ឌិតគំនិតប្រសើរបានឃើញដំណើរនៃហេតុវិនិច្ឆ័យណានឹងហេតុចម្រើនណានឹងជនជាបណ្ឌិត
ហើយបណ្ឌិតនេះវាមានច្រើនប្រភេទណាហើយពាក្យថាបណ្ឌិតមួយម៉ាត់នេះក៏មិនសម្គាល់ថាចេះគ្រប់យ៉ាងទេមែនទេណាមែនតែឲ្យទៅលើពាក្យបណ្ឌិតហ្នឹងអូអស្ចារ្យគ្មានអីអស្ចារ្យទេអស្ចារ្យដោយផ្នែកបើអស្ចារ្យឲ្យគ្រប់នោះមិនទេបណ្ឌិតផ្លូវលោកចេះតាមផ្នែកបណ្ឌិតផ្នែកគណិតសាស្ត្រផ្នែកនីតិសាស្ត្រឬក៏ផ្នែកខាងគ្រប់គ្រងឬក៏បណ្ឌិតផ្នែកភាសាបរទេសភាសាខ្មែរអានឹងបណ្ឌិតតាមផ្នែកអញ្ចឹងផ្សេងពីហ្នឹងបណ្ឌិតនឹងមិនចេះទេណាអត់ចេះទេណាអញ្ចឹងបាននិទានពីរឿងអ្នកបណ្ឌិតហើយអ្នកចែវទូកចឹងបណ្ឌិតគេនិទានចិនមួយគេនិយាយពីរឿងជនបណ្ឌិតគេអាងខ្លួនជាបណ្ឌិតមើលងាយអ្នកចែវទូកគេធ្វើដំណើរតាមទូកទៅគេសួរអ្នកចែវទូកនឹងថាអ្នកឯងរៀនបានថ្នាក់ណាតាំងខ្ញុំមិនបានរៀនសូត្រអីគេទេព្រោះតែជីវភាពខ្វះខាតអូបណ្ឌិតនឹងអ្នកឯងនេះណាកំសត់អភ័ព្វធំណាស់មិនបានរៀនមិនបានសូត្រអីគេអាត្មានិយាយកាត់កាត់ទេគាត់លើកតិចតិចមករឿងនឹងរឿងវែងតិចដែរណាសួរច្រើនតាំងពីការកណនីតាំងពីអីផ្សេងផ្សេងគាត់ថាមិនដឹងទេគាត់អត់មានចេះអីទេគាត់ចេះតែចែវទូកដើម្បីចម្លងពាក្យខ្មែរហ្នឹងថាអ្នករត់ទូកដោណាណាចម្លងមនុស្សពីត្រើយមកខាងទៅត្រើយមកខាងហើយបណ្ឌិតហ្នឹងគេធ្វើដំណើរឆ្លងតាមទូកហ្នឹងគេដល់ពាក់កដាលដល់អញ្ចឹងអ្នកចែវទូកហ្នឹងក៏សួរទៅបណ្ឌិតហ្នឹងវិញថាចុះលោកបណ្ឌិតចេះចែវទូកទេអីយើងជាបណ្ឌិតយើងមិនបានរៀនចែវទូកឯណាយើងមិនចេះចែវទូកគេទេអត់ចេះហើយចូលលោកបណ្ឌិតចេះហែលទឹកទេអូហែលទឹកកាន់តែចប់ទៀតទេខ្ញុំឲ្យឡាយតែរវល់រៀនគ្មានពេលទៅហែលទឹកលេងអីទេអើអញ្ចឹងបើលោកបណ្ឌិតមិនចេះចែវទូកមិនចេះហែលទឹកទូកនេះចិត្តលិចអីមិនសល់ប្រមាណនាទីទៀតលោកបណ្ឌិតឲ្យយកខ្លីហើយខ្ញុំអាចហែលទៅច្រាំងបានឃើញនេះយើងចង់និយាយអញ្ចឹងនៅក្នុងទឹកចិត្តហ្នឹងយើងចង់និយាយថាការចេះការដឹងរបស់មនុស្សយើងវាមានបែបផែនផ្សេងគ្នាអញ្ចឹងបាននៅក្នុងធម៌ពុទ្ធយើងតែងតែបដៅមិនឲ្យយើងប្រមាថមើលងាយគ្នាទេមិនឲ្យយើងប្រកាន់ឆ្លោះគ្នាព្រោះតែអញ្ចេះព្រោះតែអញ្ចោះព្រោះតែតណៈបនស័កឬក៏ព្រោះតែភាពចេះដឹងរបស់ខ្លួនគឺអត់ទេអត់មានទេបើយើងរៀនឲ្យត្រូវជាមួយធម៌ពុទ្ធខ្លាចតែរៀនវាខុសធម៌ពុទ្ធរៀនកាន់តែច្រើនដើរឆ្លោះជាមួយគេកាន់តែខ្លាំងអានឹងផ្ទុយពីធម៌ព្រះហើយមិនត្រូវទេធម៌ព្រះរៀនកាន់តែខ្លាំងស្លូតកាន់តែខ្លាំងប៉ុន្តែរៀនត្រូវវាប្រតិកម្មប្រឆាំងរៀនកាន់តែខ្លាំងបកាច់កាន់តែខ្លាំងអានឹងវាទៅយ៉ាងណាទាស់មិនឈប់ទៅទាស់ខឹងមិនឈប់វាទៅអញ្ចឹងអានឹងវាលែងទៅជាចិត្តសុខចិត្តស្ងប់ហើយវាទៅជាកើតតែរឿងក្តៅក្ហាយអញ្ចឹងបានពាក្យថាបណ្ឌិតហ្នឹងមានន័យថាបុគ្គលដែលស្គាល់ហេតុស្គាល់ហេតុល្អហេតុអាក្រក់
អញ្ចឹងបានលោកថាមានការត្រេះរិះជាកម្លាំងហ្នឹងបានន័យថាមុននឹងធ្វើអ្វីក៏ដោយបណ្ឌិតទាំងឡាយលោកឃើញច្បាស់នៅហេតុគួរមិនគួរគួរនិយាយឬក៏មិនគួរនិយាយគួរធ្វើឬក៏មិនគួរធ្វើនេះគួរគិតឬក៏មិនគួរគិតអាហ្នឹងជនជាបណ្ឌិតហ្នឹងគឺគេមានការយល់ដឹងក្នុងការត្រេះរិះឃើញនៅហេតុហ្នឹងនឹងផលម្យ៉ាងទៀតបណ្ឌិតនៅក្នុងព្រះពុទ្ធសាសនាគេថាបណ្ឌិតមានខ្លឹមសារល្អបណ្ឌិតដែលនាំមកនៅសន្តិភាពទាំងខ្លួនឯងនិងអ្នកដទៃមាន4យ៉ាងអង្គនៃបណ្ឌិតទី1អត្តសុទ្ធិបណ្ឌិតហ្នឹងគឺជាអ្នកដែលប្រព្រឹត្តប្រតិបត្តិទូលមានខ្លួនដោយល្អដោយកាយវិជាចិត្តហើយធ្វើខ្លួនឲ្យបានត្រឹមត្រូវល្អហើយទី2បរិសុទ្ធិញាំងអ្នកដតីជួយប្រាប់ជួយណែនាំអ្នកដតីឲ្យគេប្រព្រឹត្តធ្វើសេចក្តីល្អផងដែរទី3សង្កហៈភាពជាអ្នកមាននូវសេចក្តីសង្គ្រោះអនុគ្រោះដល់អ្នកដតីឃើញគេល្ងង់មិនតេះដៀលគេទេជួយណែនាំឃើញគេក្រខ្លួនមានជួយចែករំលែកចែករំលែកយឹតយងអនុគ្រោះសង្គ្រោះទាំងពាក្យសម្ដីមិនប្រើពាក្យអសរោះមានតែពាក្យលើកទឹកចិត្តនិងបន្តគំនិតអានឹងមានការអនុគ្រោះសង្គ្រោះឲ្យសង្កហៈបណ្ឌិតចឹងបានថាបណ្ឌិតចិត្តត្រជាក់ទី4អង្គរបស់បណ្ឌិតកតញ្ញូភាពជាអ្នកដឹងគុណជនជាបណ្ឌិតទាំងឡាយតែងតែមានការដឹងគុណដឹងគុណបុគ្គលដទៃដែលគេធ្វើសេចក្តីល្អមកខ្លួនណែដឹងគុណចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃដឹងគុណចំពោះមាតាបិតាគ្រូអាចារ្យនិងអង្គទី4របស់បណ្ឌិតហ្នឹងគឺមាន4ហ្នឹងមួយទៀតពហុសោតណែពហុសោតទី7ពហុសោតមិនទៅពហុសោតញាតញោមហែមិនដឹងទេហៅថាស្អីទៅពហុសោតពាក្យថាពហុសោតមានន័យថាអ្នកដែលចេះចាំក្បួនច្បាប់ច្រើនអ្នកដែលប្រកែសម្ដីប្រកែវោហាប្រកែចាំសត្រាច្បាប់ផ្សេងផ្សេងអាហ្នឹងគេហៅថាពហុសោតហើយណាពហុសោតពហុសោតមានការពិចារណាជាកំកំឡាំងព្រោះកាលណារៀនហើយមិនបានត្រេះរិះពិចារណាតាមក្បួនច្បាប់មិនអាចយល់អត្ថសេចក្តីនឹងទេអញ្ចឹងមិនថាជនជាបណ្ឌិតនឹងមានការពិចារណាជាកំកំឡាំងណែមានការត្រេះរិះពិចារណាជាកំឡាំងមានការពិចារណាជាកំឡាំងអញ្ចឹងណាដល់ទៅទី8ទី8ហ្នឹងគឺសមណៈព្រាមទាំងឡាយណែសមណៈព្រាមទាំងឡាយមាននៅសេចក្តីអត់ធន់ជាកំកំឡាំងសមណៈព្រាមហ្នឹងគឺមិនថាជាបព្វជិតមិនថាយើងជាកុហកឲ្យតែជាអ្នកប្រតិបត្តិក្នុងព្រហ្មចរិយធម៌ព្រះសម្មាសម្ពុទ្ធលោកកំណត់ថាហៅថាសមណៈព្រាមហើយណាទាំងអ្នកបួសទាំងយើងដែលបានគោរពតាមព្រហ្មចរិយធម៌នៅក្នុងព្រះសាសនានេះអញ្ចឹងសមណៈព្រាមឬក៏សមណៈសង្ឃទាំងឡាយឬក៏ពុទ្ធបរិស័ទដែលកំពុងប្រព្រឹត្តប្រតិបត្តិក្នុងសិលសមាធិបញ្ញាក្នុងព្រហ្មចរិយធម៌នេះ
ក៏ព្រះអង្គលោកហៅថាជាពួកព្រាហ្មណ៍អញ្ចឹងពួកសមណៈព្រាហ្មណ៍ទាំងឡាយមានការអត់ធន់ជាកំកំឡាំងណែអញ្ចឹងកំឡាំងហ្នឹងមាន8ហ្នឹងអញ្ចឹងបាននៅក្នុងពេលនេះដែលយើងបានកំពុងតែធ្វើការអប់រំទូលមានចិត្តរបស់យើងនេះបើយើងគ្មាននៅការអត់ធន់ជាកំឡាំងទេយើងមិនអាចធ្វើនៅការអប់រំចិត្តរបស់យើងឲ្យស្ងប់បានទេព្រោះធ្វើលេងលេងមិនបានទេធម៌នេះណាបើមិនអត់ធន់ចំពោះទុក្ខវេទនាខ្លះឬក៏ការពិបាកក្នុងការតានតឹងចំពោះខ្យល់ដង្ហើមដែលវាកើតឡើងខ្យល់ក្រោតក្រៀតខ្លះបើយើងមិនអត់ធន់ទេគ្រាន់តែកើតនៅទុក្ខវេទនាខ្លះខ្លះល្មមមមយើងដាក់ចុះដល់តែដាក់ចុះទៅមានអីសម្រាប់គុណវិសេសអត់ទេអញ្ចឹងមានជាកម្លាំងអញ្ចឹងឯងអញ្ចឹងយើងពិនិត្យនៅក្នុងកម្លាំងអញ្ចឹងបានពពុតលោកសំដែងកម្លាំងទាំង8ប្រការហ្នឹងញាតញោមចាំបន្តិចទៅអាត្មាគ្រាន់តែសរុបន័យមកបន្តិចថាក្មេងមានការយំជាកម្លាំងនៃកម្លាំងទី1ពួកចៅមានសត្រាវុធជាកម្លាំងព្រះរាជាមានអិសរិយយសជាកម្លាំងពួកជនពាលមានការលើកទោសជាកម្លាំងណាពួកជនពាលមានការលើកទោសជាកម្លាំងបណ្ឌិតមានការរិះគិតជាកម្លាំងពហុសោតមានការត្រិះរិះពិចារណាជាកម្លាំងដល់សមណៈព្រាហ្មណ៍មានការអត់ធន់ជាកម្លាំងអញ្ចឹងការដែលយើងធ្វើសមាធិក្តីឬក៏បំពេញនៅកិច្ចការផ្សេងក្តីសុទ្ធតែត្រូវការអត់ធន់ទាំងអស់បើមិនមានការអត់ធន់ទេมันអាចនឹងជោគជ័យក្នុងការងារបានទេវាមិនអាចចង់ដូចចិត្តយើងបានទេត្រូវការអត់ធន់ណាត្រូវការអត់ធន់ព្យាយាមដូចញាតញោមដំបូងឡើយធ្វើសមាធិអញ្ចឹងណាពីមុនគុយតកន្លះម៉ោងបានផងកំថាមួយម៉ោងដូចយើងជុំគ្នានេះប៉ុន្តែដល់ការអត់ធន់និងគូបជាមួយការព្យាយាមរបស់យើងទៀតឥឡូវមួយម៉ោងធម្មតាបានអ្នកខ្លះអត់មានការអត់ធន់អើយខ្ញុំធ្វើមិនកើតទេធ្វើមិនបាននេះខ្ញុំអង្គុយយូរម៉ោងអង្គុយពិបាកអាខ្ញុំធ្វើមិនបានទេឃើញទេអ្នកខ្លះគាត់ទៅលើសមាធិញាក់ហ្មងអត់ហ៊ានចម្រើននេះដោយសារខ្វះការអត់ធន់ខ្វះកម្លាំងចិត្តហ្នឹងខ្ញុំបើពោលតាមធម៌ហើយខ្វះសទ្ធាយើងនិយាយតាមធម៌ដើមថាខ្វះសទ្ធាបលៈសទ្ធាជាកម្លាំងវាអត់មានហ៎ដល់អញ្ចឹងអត់ទៅរួចទេតែនឹងចាំអញ្ចឹងនៅក្នុងការចម្រើនហ្នឹងញាតិញោមទៅធ្វើទុកក្នុងចិត្តចំពោះដង្ហើមគេញនឹងចូលហើយយើងមានការអត់ធន់ឲ្យច្រើនហើយអត់ធន់ហ្នឹងមិនមែនអត់ធន់នៅក្នុងន័យមួយយើងដឹងអត់ដឹងរឿងឈឺគ្រប់យ៉ាងទេពាក្យថាអត់ធន់នេះអត់ធន់ចំពោះទុក្ខវេទនាដែលកើតឡើងយើងមិនគិតទេធ្វើម៉េចតោងយកដង្ហើមចិញ្ចូលតែម្យ៉ាងណាមែនមួយទៀតអត់ធន់ដែរណាញាតិញោមខ្លះគាត់ចេះឆ្ងល់ខ្ញុំកណាអត់ធន់តាមលោកគ្រូហើយប៉ុន្តែវាមិនបាត់សោះវាមិនរួចសោះមិនដឹងយ៉ាងម៉េចប៉ុន្តែភ្លេចគិតថាអត់ធន់គាត់នឹងអត់ធន់តាមដង្ហើមនឹងឲ្យជាប់មិនឲ្យភ្លេចឬក៏អត់ធន់តាមឈឺនេះវាខុសគ្នាញាតិញោមខ្លះអត់ធន់ដែរប៉ុន្តែអត់ធន់ឈឺហ្មង
អូឈឺនេះឈឺនោះអង្គុយគិតទៅពីអត់ធន់ណាអត់ធន់ណាគ្រូថាអត់ធន់ប៉ិនអង្គុយតន្ទិញរឿងឈឺរឿងចុកចាប់តាំងណែននោះទៅវិញអាហ្នឹងវាខុសអាការធ្វើទុកក្នុងចិត្តអញ្ចឹងអត់ត្រូវទេខុសហើយអញ្ចឹងយើងអង្គុយនេះលះបង់លះបង់នៅការចុកចាប់មិនមែនយកអារម្មណ៍ចុកចាប់មកគិតទេអារម្មណ៍ខ្លោចផ្សាមកគិតទេអត់ទេអញ្ចឹងដង្ហើមយើងឡើងនឹងចុះនោះធ្វើម៉េចចិត្តរបស់ញោមញាតទាំងអស់ហ្នឹងធ្វើម៉េចកុំឲ្យឃ្លាតចិត្តនឹងវាមិនទាន់មានកម្លាំងឥឡូវកំពុងតែសន្សំកម្លាំងសន្សំកម្លាំងអញ្ចឹងកម្លាំងដែលយើងកំពុងតែសន្សំរឿយរឿយនេះគេហៅថាកុសលជាកម្លាំងដើម្បីទៅច្រានអកុសលឯណោះតែច្រានអកុសលព្រោះចិត្តវាមិនស្ងប់ចិត្តវាមិននឹងហ្នឹងដោយសារតែអកុសលហ្នឹងតើវាមិនមែនដោយសារអវ័យជាគ្រឿងរារាំងទេគឺកិលេសយើងហៅថាបាបណាក្នុងអភិធម្មហៅថាកិលេសក្នុងប្រសោតហៅថាបាបខ្មែរយើងហៅថាសេចក្តីអាក្រក់អាក្រក់ក្នុងចិត្តរបស់យើងទាំងប្រមាណណោះណាទៅលះកាត់លះបង់ចឹងទៅចឹងនៃធរហ្នឹងគឺចឹងនៅពេលដែលយើងធ្វើទុកក្នុងចិត្តរឿយរឿយទៅការដែលយើងធ្វើសមាធិបែបហ្នឹងអារម្មណ៍របស់យើងស្រស់ថ្លាព្រោះគោលដៅសមាធិហ្នឹងធ្វើឲ្យចិត្តថ្លាតាយំចិត្តរបស់យើងវាមិនថ្លាវាស្អាតមកអញ្ចឹងដល់ពេលយើងអង្គុយហ្នឹងអង្គុយដុសខាត់ចិត្តរបស់យើងហេតុអីបន្តទៅដោះខាត់ចិត្តហ្នឹងអាហ្នឹងយើងគិតមកផ្លូវកាយរបស់យើងមកវិញណាតែចុះហេតុអីយើងចាំងូតទឹកចាំដោះខ្លួនដោះដោយទឹកទៅទេមិនបានទេសិតសប៊ូល្អល្អឲ្យកាយហ្នឹងវាស្អាតល្អចុះរាល់ថ្ងៃងូតបានទេអត់ទេគ្មានណាតែថាមិនងូតទឹកលាងជម្រះខ្លួនណាហេតុអីបានត្រូវជម្រះតែជម្រះហ្នឹងដោយសារថាវាជាមន្ទិលដល់កាយធំក្លិនមិនល្អណែសម្រានមិនស្រួលមិនស្រឡះមុខមិនស្រឡះមាត់ពេលដែលងូតទឹកទៅស្រឡះកាយស្រឡះមុខស្រឡះមាត់បាយក៏ឆ្ងាញ់សម្រានក៏លក់ស្រួលណែបំបត្តិនៅក្លិនអាសោចញើសក្អែលឃើញទេរាល់ថ្ងៃចិត្តយើងនឹងសម្អាតនឹងដូចគ្នាចឹងដែរចិត្តយើងមិនមានសេចក្តីសោកវង្វេងច្រើនអន់ចិត្តច្រើនខឹងច្រើននឹងសត្វក្អែលរបស់ចិត្តហើយដែលធ្វើឲ្យចិត្តប្រឡាក់ប្រឡូករាយមាយច្រើនរវើរវាយច្រើនអញ្ចឹងបានយើងត្រូវធ្វើសមាធិហ្នឹងដើម្បីរៀនរក្សាចិត្តរបស់យើងឲ្យមាននៅសេចក្តីស្ងប់តែការណាចិត្តរបស់យើងស្ងប់ចិត្តរបស់យើងនឹងទៅយើងអត់ការຕົករួចទេការຕົកមកក៏ឈប់ស្រឡាញ់ຕົកដែរការចោលការចោលម្នាក់ចេះតែស្ពាយຕົកបើដឹងថាຕົកហើយអត់ព្រមតម្លាក់ចោលទេចេះតែពីស្ពាយຕົកដាក់ក្នុងចិត្តឮអីបន្តិចដាក់ក្នុងចិត្តឃើញអីបន្តិចដាក់ក្នុងចិត្តដល់តែដាក់យូរយូរចិត្តនឹងវាធ្ងន់ដែរវាប្រតិកម្មហើយវាល្អហើយធុញណាណាធុញមាត់ថាទៅចិត្តណ៎មែនណាញាតិញោមចិត្តណា
មាត់ថាគាត់អញធុញខ្ញុំធុញខ្ញុំពិបាកអ្នកណាអ្នកថានោះវាចេញវាចិត្តនោះតែបើមាត់នេះវាជួយបញ្ជូនទេបើចិត្តនោះហើយពិបាកណាអ្នកណាអ្នកពិបាកថាចិត្តនោះឯងអ្នកពិបាកអស់មិនចង់ឃើញទេពិបាកមិនចង់ឮទេពិបាកក្នុងអារម្មណ៍ពិបាកក្នុងចិត្តហ្នឹងឃើញទេអញ្ចឹងចិត្តនេះឯងអាត្រង់ហ្នឹងឲ្យបានក្នុងជីវិតរបស់យើងរាល់ថ្ងៃហ្នឹងពេលខ្លះក៏សោចទៅពេលខ្លះទៅក៏ធ្វើមុខជូរទៅប៉ុន្តែយើងកុំធ្វើមុខជូរអីពេករៀនសบายសบายធ្វើចិត្តអារម្មណ៍ឲ្យធម្មតាកើតទុកក៏ធម្មតាជួបរឿងសบายក៏ធម្មតាទៅព្រោះជីវិតហ្នឹងវាតែប៉ុណ្្នឹងហើយកើតមកនឹងវាស្ពាយមកជាមួយហើយអាសោកអាទុក្ខហ្នឹងនោះប៉ុន្តែយើងមិនសូវព្រមទទួលការពិតវាច្រើនតែវែងភ្លេចចង់បានតែអាណាល្អល្អសោកសោកដល់ពេលវាមិនបានល្អដូចចិត្តវាកើតទុក្ខប៉ុន្តែអត់ដឹងថាជីវិតហ្នឹងវាជាទុក្ខរួចទៅហើយដូចនៅក្នុងកាយយើងទាំងមូលញាតិញោមក្នុងកាយយើងទាំងមូលញាតិញោមគិតថាតើកាយរបស់យើងទាំងអស់ហ្នឹងអាចស្អាតទាំងអស់ហីមិនថាអត់ទេស្អាតនេះស្អាតបានលាបមុខលាបមាត់ធ្វើសក់ធ្វើកញ្ចក់ស្លៀកពាក់ក៏អាវស្អាតស្អាតល្អខៀវពណ៌ចម្រុះឬក៏ម៉ូតក៏អាវចេះម៉ូតក៏អាវចុះស្បែកជើងល្អថែមក្បិលថែមនាឡិកាថែមខ្សែកខ្សែដៃឃើញឲ្យស្អាតណាឲ្យស្អាតប៉ុន្តែយើងឃើញណាសភាពស្អាតនឹងស្អាតទាំងអស់ទេថាអត់ទេមានតែស្បែករុំកាយរបស់យើងនេះយើងគ្រប់គ្នាហ្នឹងតាមបរមត្ថថាស្បែកយើងនេះបើប្រមូលមកហ្នឹងស្បែកដែលពាសកាយហ្នឹងប៉ុនផ្លែពុត្រាយើងហ្នឹងទេស្បែកហ្នឹងណាស្បែកយើងទាំងអស់គ្នាហ្នឹងប្រមូលមកហ្នឹងមូមកហ្នឹងប៉ុនផ្លែពុត្រាឯងខ្ញុំស្គាល់ហើយផ្លែពុត្រាតែប៉ុណ្្នឹងឯងដើម្បីពាសបាត់បាំងកាយឲ្យជាប់ចិត្តកុំឲ្យធំក្លិនបើផត់ពីហ្នឹងទៅខាងក្នុងយើងមើលកាពះពូវៀនណាអាហារចាស់អាហារថ្មីក្នុងហ្នឹងឲ្យស្អាតទេអត់មានស្អាតទេឃើញទេអញ្ចឹងវាអត់មានល្អទាំងអស់ឯងកាយហ្នឹងវាមានកន្លែងល្អមានកន្លែងមិនល្អណាអញ្ចឹងចង់ប្រៀបថាជីវិតរបស់យើងខាងក្រៅមកវិញដូចគ្នាអញ្ចឹងអាកាយរបស់យើងអញ្ចឹងបើកាលណាយើងអប់រំចិត្តទៅយើងរៀនទទួលស្គាល់នូវការពិតក្នុងសភាវៈសច្ចធម៌ទៅយើងអត់សូវຕົកតោមនុស្សទេអត់សូវពិបាកចិត្តអត់សូវការຕົកជាមួយនឹងបញ្ហាផ្សេងផ្សេងឯងអានឹងអញ្ចឹងបញ្ហាដែលកើតឡើងមកក៏ដោយក៏យើងអត់សូវពិបាកដែរប៉ុន្តែចិត្តរបស់យើងកាលណាអត់អប់រំពិបាកហើយប៉ះអីបន្តិចមកចិត្តនឹងស្ទុះទៅហ្មងថាតែចិត្តអត់សមាធិប៉ុន្តែកាលណាយើងអប់រំចិត្តដល់សមាធិនេះទៅធ្វើរឿយរាយរាល់ថ្ងៃយើងចេះទប់ចិត្តទប់អារម្មណ៍របស់យើងបានណាចេះខន្តីបានហើយដូចញោមមនិនថាលើគាត់តាយាយនឹងនាំគ្នាខន្តីបានច្រើនណាណាតាំងពីធ្វើសមាធិមកណាពីមុនធ្វើដែរបើមិនតាន់ខន្តីបានឥឡូវនេះស្គាល់ដង្ហើមស្គាល់អីចេះធ្វើចិត្តធ្វើអារម្មណ៍តែលើបានខន្តីច្រើនថ្ងៃនេះត្រូវណាត់ពេទ្យទៀតទៅសុខចិត្តមកធ្វើសមាធិទៀតធ្វើសមាធិហើយចាំតរពេទ្យព្រោះឈឺថ្មិញណាធម្មតាចឹងឯងកាយហ្នឹងវាចឹងយោ
វាមិនមែនថាមករឿងឈឺមកពីយើងធ្វើបន់មកពីយើងមកធ្វើសមាធិបានឈឺអាມັນធ្វើនឹងក៏ឈឺដែរដល់យើងមកធ្វើនេះយើងដោះនៅចិត្តឈឺដឹងថាកាយនេះវាត្រូវតែឈឺហើយបានប្រពុតលោកថាកាយជារបស់ត្រុតត្រោមពុកផុយហើយជាកាយដែលមិនតាំងនៅរមែងបែកធ្លាយជាទីបំផុតព្រះលោកផ្ដាំមករួចទៅហើយតើញាតិញោមកាយនឹងឃើញវាត្រុតត្រោមទៅរាល់ថ្ងៃញាតិញោមដែលស្អាតរាល់ថ្ងៃហ៎ក្មេងទៅចាស់មករាល់ថ្ងៃតើដេញក្មេងទៅហ៎ឥឡូវនេះនាំចាស់ចូលមកវិញទេគ្រប់គ្នានោះឃើញទេត្រុតត្រោមទៅរាល់ថ្ងៃពុកផុយពុកដូចពីព្រឹកមិញញាតិញោមមកធ្វើចង្ហាន់អញ្ចឹងក្រោកឡើងលឺជង្គង់ឡានតែព្រឺដល់កហើយថាអាហ្នឹងហើយវាលុងហើយណាវាចាប់ផ្ដើមទៅបន្តិចម្ដងហើយនាំគ្នាសើចអញ្ចឹងទៅណាវាអញ្ចឹងមែនគេណាពីមុនយើងនៅកម្លាំងកាយនឹងវាមិនទាន់ត្រុតត្រោមខ្លាំងងើបឈរវឹងដើរវឹងរត់អីធម្មតាឥឡូវនេះដល់តែវាត្រុតត្រោមទៅឡើងដល់តែយកដៃជួយជ្រត់ទៀតខ្លះបានទៅរួចឃើញហ៎ខ្លះរកអីតោងប្រទៀងឡើងទៀតបានទៅរួចហើយចង់រត់អីតាមចិត្តដូចមុនទៀតទេអត់ទេទៅអត់រួចទេរត់តែបន្តិចទៅដល់ខ្យល់ឥឡូវហ្នឹងអត់ទៅរួចបានទេអញ្ចឹងឃើញវាត្រុតត្រោមទៅរាល់ថ្ងៃហ៎ដូចចាស់គាត់ច្រើននិយាយថាឲ្យចៅគាត់ចឹងអើយកុំថាឲ្យចៅយាយទុកឲ្យចៅអាទាំងអស់ហ្នឹងណាអាហ្នឹងអញ្ចឹងតាំងពីភ្នែកតាំងពីត្រចៀកដូចគេខ្លះយាយគាត់ត្រចៀកធ្ងន់អញ្ចឹងទៅចៅថាយាយឯងនេះយាយប្រាប់មិនចេះស្ដាប់សោះវាមិនមែនថាមិនចេះស្ដាប់ទេមកត្រចៀកវាធ្ងន់ស្ដាប់មិនបានណាជួងកោយាយគោទេប៉ះគាត់ស្ដាប់ឮក្របីឯងដល់អញ្ចឹងពេលខ្លះយើងពេលខ្លះវាប្រតិកម្មអញ្ចឹងអត់ទទួលស្គាល់អាការៈពិតហ្នឹងឯងអញ្ចឹងហើយត្រង់ហ្នឹងដំណើរហ្នឹងដល់វាពុកផុយទៅរាល់ថ្ងៃអញ្ចឹងត្រូវឈឺហើយដល់ឈឺហើយយើងត្រូវអីជីវិតប្រចាំថ្ងៃធម្មតាទេទៅរកឱសថទៅរកពេទ្យដើម្បីរកការទប់ស្កាត់ខ្លះប៉ុន្តែឲ្យជាអត់ជាទេដូចអាត្មាច្រើននិយាយរឿយរឿយអញ្ចឹងណាតែទាំងគ្រូពេទ្យហ្នឹងក៏គាត់ឈឺដែរត្បិតតែគាត់ជាគ្រូពេទ្យក៏ដោយទៅសួរគាត់បងជឿសួរគាត់គ្រូពេទ្យទៅពេទ្យហ្នឹងចេះឈឺឯងមិនគាត់ថាឈឺដែរឥឡូវហ្នឹងណាហើយចាំមិនធ្វើដល់គ្រូពេទ្យហើយមិនក៏នៅឈឺទៀតថាគាត់គ្រាន់តែចេះផ្សំថ្នាំគាត់ទប់បង្ការទេប៉ុន្តែឲ្យជាវាអត់ទេអានេះវាជាសច្ចភាពរោគក្នុងកាយរបស់យើងនេះអត់មានជាទេបានប្រពុតលោកថាកាយនេះជាសម្បុកនៃរោគពាក្យថាសម្បុកនៃរោគប្រពុតលោកថាប៉ុណ្ណឹងញាតិញោមទៅយល់បើកាយនឹងវាជាសម្បុកនៃរោគហើយបានន័យថាវាដូចចាបអញ្ចឹងវាអត់ទៅណាទេវានៅតែក្នុងសម្បុកដូចថាជាផ្ទះរបស់យើងអញ្ចឹងកាយនឹងវាជាទីផ្ទុកនៃរោគរួចទៅហើយអញ្ចឹងវាអត់មានកន្លែងណាដែលថាអត់មានរោគទេវាគ្រាន់តែរោគនឹងវាតិចឬក៏ច្រើនជាងគ្នាប៉ុណ្ណឹងឯងហើយអាការៈឈឺផ្សេងគ្នាបើនិយាយថាអត់ឈឺអត់ទេឈឺគ្រប់គ្នាអ្នកណាក៏ឈឺដែរទាំងញោមទាំងអាត្មាឈឺដូចគ្នាគ្រាន់តែឈឺចំណែកផ្សេងគ្នាតា
ញាតិញោមខ្លះទៅឈឺពោះវៀនឈឺក្រពះខ្លះឈឺថ្លើមខ្លះឈឺជង្គង់ឈឺចង្កេះខ្លះឈឺខួរក្នុងក្បាលអូខ្លះឈឺអីផ្សេងទៀតនៅក្នុងកាយនឹងខ្លះឈឺថ្មិញខ្លះឈឺភ្នែកឈឺត្រចៀកឈឺច្រមុះឈឺមាត់អីចឹងទៅឈឺឈឺនិយាយតែបើឈឺនឹងគឺឈឺគ្រប់តែគ្នាតោះនឹងឲ្យបានការអប់រំចិត្តរបស់យើងកាលណាដែលយើងអប់រំចិត្តយើងបានទៅយើងចេះព្រមឲ្យយើងចិត្តរបស់យើងនឹងអត់ពិបាកចិត្តទេឈឺក៏ធម្មតាទៅតរោគពេទ្យដាក់ថ្នាំទៅហើយព្យាយាមស្វែងរកធម៌ជាទីពឹងខ្លួនឯងផងទៅដើម្បីជាសេចក្តីសុខអញ្ចឹងបានអ្នកដែលគេមានសមាធិចិត្តរបស់គេមិនសូវច្បុកច្បល់មិនសូវភ័យមិនសូវស្លុតមិនសូវរន្ធត់ទេណាហើយសុខភាពល្អទៀតអ្នកធ្វើសមាធិហ្នឹងញាតិញោមគួរមកទោះបីអាត្មាមិនបាននៅជួយបង្រៀនញាតិញោមក្តីចេះខ្លះខ្លះពីអាត្មាធ្វើទៅនៅផ្ទះឬក៏មកវត្តពុទ្ធារាមយើងនៅប្រទេសបារាំងយើងនេះជុំគ្នាទៅហើយយើងធ្វើទៅរាល់ពេលដែលយើងអាចឆ្លៀតបានព្រោះយើងនេះស្រុកលវលអញ្ចឹងហើយយើងឆ្លៀតពេលណាយើងឆ្លៀតទៅបើអត់ឆ្លៀតពេលណាជុំគ្នាបានយ៉ាងហោចនៅផ្ទះហ្នឹងគួយម្នាក់ឯងទៅស្ដាប់គ្រូពយលបានមួយចំនួនហើយយើងធ្វើទៅបើមិនចេះអីច្រើនតាមតែដង្ហើមចេញដង្ហើមចូលឲ្យទៅជាប់ធ្វើអារម្មណ៍ឲ្យស្មើបធូរខ្យល់បធូរចិត្តហ្នឹងឲ្យធម្មតាក៏ធ្វើឲ្យអារម្មណ៍របស់យើងបានសេចក្តីសុខច្រើនស្ងប់ចិត្តច្រើនណាអមកពេលណាច្បុកច្បល់ចិត្តពេកកុំខ្វល់អីដាក់សមាធិមកភ្នែនសិនបើថាជុំគ្នាហ្មងមានរឿងអីត្រូវខឹងហើយឈប់សិនទៅអង្គុយសមាធិភ្នែនសិនដាក់មកភ្នែនសិនទៅស្ងប់ហើយចាំដោះស្រាយបញ្ហាព្រោះពេលខ្លះជីវិតយើងក្នុងបច្ចុប្បន្នពេលខ្លះវាកើតនៅការសន្សំអារម្មណ៍រឿងរ៉ាវច្រើនពេកទៅធ្វើឲ្យពិបាកចិត្តដល់ពិបាកចិត្តពេលខ្លះកើតអារម្មណ៍មួម៉ៅដល់មួម៉ៅពេលខ្លះគិតអីមិនឃើញទេអញ្ចឹងនៅពេលហ្នឹងយើងច្រើនតែបញ្ចេញនៅសម្ដីអាក្រក់និយាយពាក្យមិនល្អដាក់គ្នារហូតធ្វើឲ្យការដែលកើតឡើងទៅជាវិវាទកាន់តែខ្លាំងព្រោះតែចិត្តហ្នឹងវាជួបបញ្ហាផ្សេងផ្សេងហ្នឹងសត្វតែមាននៅក្នុងជីវិតរបស់យើងអញ្ចឹងបើកាលណាយើងចេះដោះចិត្តដោះអារម្មណ៍របស់យើងអញ្ចឹងបានក្នុងពេលដែលយើងធ្វើដង្ហើមចេញចូលនេះពិតមែនប៉ុន្តែសម្រួលផ្លូវកាយផ្លូវចិត្តផ្លូវអារម្មណ៍របស់យើងបើគាត់ថាយើងថ្មីថ្មីវាបានខ្លះមិនបានខ្លះអញ្ចឹងយើងព្យាយាមអត់ធន់ទៅទៀតកម្លាំងហ្នឹងនឹងរុញច្រានរបស់យើងណែដំណើរយើងឲ្យបាននឹងនោបាននៅសេចក្តីសុខសេចក្តីចម្រើនទៅបានអញ្ចឹងព្យាយាមនឹងការអត់ធ្មត់ទៅហ្នឹងហើយអញ្ចឹងយើងដល់ម៉ោងហើយដោយសារយើងថ្ងៃនេះយើងកម្មវិធីរៀនខ្មែរផងអញ្ចឹងថ្ងៃនេះអាត្មាបន្ថែមប៉ុណ្្នឹងតិចចុះហើយអ្វីដែលសំខាន់យើងក្នុងការអង្គុយផ្លូវចិត្តផ្លូវអារម្មណ៍យើងនេះយើងដឹងខ្លួនយើងហើយថាចិត្តរបស់យើងពេលនេះកំពុងតែតាំងនៅក្នុងសមាធិបានប្រមាណភាគរយហើយឥឡូវអាចចេះស្មានចិត្តខ្លួនឯងពីមុនអត់ទេឥឡូវចេះស្មានចិត្តខ្លួនឯងបានណាណាតែឥឡូវចិត្តយើងស្ងប់ប្រមាណមិនស្ងប់ប្រមាណពីមុនអត់ទេអត់ដែលដឹងទេសមាធិនេះជួយសម្រួលផ្លូវចិត្តអារម្មណ៍របស់យើងផងសម្រួលផ្លូវ
កាយរបស់យើងផងធ្វើឲ្យយើងដូចញោមញោមដែលញោមយេងអីវ៉ាន់ហ្នឹងសមាធិឲ្យបានជាប់លាប់សុខភាពល្អហើយមិនសូវពិបាកក្នុងខ្លួនទេបើយើងសមាធិបានរាល់ថ្ងៃចាំមិនពួកបរទេសគេចូលចិត្តសម្បីទៅពីបរទេសទៅដល់ខ្មែរហើយហ្នឹងកន្លែងណាសមាធិក៏កាត់ទៅរៀនដែរកាត់ទៅស្វែងយល់ដែរពួកគេចង់និយាយថាគេធ្វើទៅគេទទួលបានផលភ្លាមភ្លាមហើយជាទូទៅមិនថាស្រុកខ្មែរឬក៏ស្រុកបរទេសទេកាលណាដែលយើងរវល់ការងារច្រើនឬក៏អីផ្សេងទៅជួនកាលខ្លះมันចោតទេរឿងជីវភាពការងារធ្វើមិនចេះអស់ប៉ុន្តែវាប៉ះផ្ទុបនឹងអារម្មណ៍រងថ្ងៃវាកើត stress ក្នុងអារម្មណ៍បញ្ហាគួរក្បាលហ្នឹងអញ្ចឹងហើយវិធីសមាធិហ្នឹងគឺជួយសម្រួលបានច្រើនណាជួយ clear ចិត្តរបស់យើងដែលมันល្អណាញោមអីភ្លេចឈ្មោះទៀតនោះញោមហុងតែឆាន់ទៅហាងសោះតែភ្លេចតាអាហារបរាំងមកអាត្មាបានតែ2 3ម៉ាត់ទៅលេងរួចទៅបាន2 3ផ្នែកដែរណាពេលខ្លះចាំអាហារខ្លះវាមិនត្រូវធៀបណាដាក់ទៅប្រតិកម្មចឹងមិនមែនតែប្រកាសថាអាហារហ្នឹងដាក់ទៅគឺដឹងតែត្រូវឯងអត់ទេចឹងបានការហូបចឹងបានមនុស្សយើងពេលខ្លះច្រើនតែប្រកាន់រឿងហូបមហាអីអាត្មាថាយើងរស់នៅយើងធ្វើចិត្តឲ្យទូលាយទៅណាហូបអីកើតហូបហ្នឹងទៅកុំប្រកាន់ដូចថានៃអាត្មាច្រើនតែនិយាយខ្លះថាយើងកុំចូលចិត្តប្រៀបធៀបគេហើយនឹងយើងចេះគេអញ្ចោះតែកាលណាយកមកប្រៀបធៀបគ្នាធ្វើឲ្យចិត្តហ្នឹងមិនសូវស្រួលទេមិនសូវល្អទេដូចអ្នកខ្លះអញ្ចឹងណាប្តីប្រពន្ធហើយប្រពន្ធគេល្អជាងប្រពន្ធឯងប៉ុន្តែរងថ្ងៃនៅជាមួយប្រពន្ធឯងនេះទេប៉ុន្តែថាប្រពន្ធគេល្អខ្លះទៅណោគេល្អជាងឯងហ្នឹងវាទៅអញ្ចឹងអញ្ចឹងការឃើញញាតិញោមថាហេតុអីបានញាតិញោមថាល្អព្រោះអីបានថាល្អញាតិញោមពេលដែលយើងឃើញអ្វីមួយទៅរូបមនុស្សតាជាបរោះជាស្ត្រីនឹងហេតុអីបានយើងឃើញថាជាល្អឡៃនឹងមួយឆ្លើយត្រូវហីតែថ្ងៃនឹងសំដីត្រូវមួយត្រូវហើយកាលណាតែត្រូវចិត្តយើងល្អហើយឧទាហរណ៍ថាស្ត្រីឬបរោះដែលឃើញដូចគ្នាហ៎ហ៎បរោះមួយឃើញស្ត្រីកស្អាតម្នាក់ហ្នឹងអត់មានកន្លែងទាស់ហីគាត់ឃើញស្អាតប៉ះម្នាក់ទៀតថាទេគ្មានស្អាតទេមួយនោះស្អាតជាងហ្នឹងហេតុអីបានអញ្ចឹងបើម្នាក់នោះស្អាតម្នាក់កស្អាតជាងម្នាក់ខប៉ុន្តែម្នាក់មួយនោះគេរើសយកអ្នកខដោយសារគេឃើញអ្នកខនោះស្អាតជាងនោះវិញប៉ុន្តែបើតាមវិភាគផលភាគលក្ខណៈរូបអ្នកកនោះស្អាតជាងឯងហ្នឹងដោយសារអីដោយសារស្រឡាញ់ចូលចិត្តតែតនេះអញ្ចឹងចង់និយាយត្រង់ហ្នឹងចិត្តរបស់យើងនេះពាក្យខ្មែរយើងក៏មិននិយាយទេថាឃ្លានឆ្ងាញ់ស្រឡាញ់ល្អតែស្រឡាញ់អាក្រក់មិនក៏ល្អដែរប៉ុន្តែតែមើលថាស្អប់អាគេធ្វើល្អក៏មិនល្អដែរក៏មើលមិនឃើញដែរអាចិត្តហ្នឹងវាចឹងញោមចិត្តហ្នឹងវាចឹងហ្នឹងចឹងតើហើយបើយើងចេះតែឲ្យតែតាមចិត្តហ្នឹងកើតទេចិត្តហ្នឹងចេះទៅហើយចឹងយើងស្អែកម៉ោង6ណាយើងថ្ងៃនេះម៉ោង5ដោយសារជាប់
ម៉ោងបរៀនខ្មែរមិញសិស្សខ្មែរមកខ្លះមិញញោមនោះមកទេញោមគាត់មកការងារផ្សេងបើមិញញោមបារាំងបារាំងគាត់មករៀនខ្មែរញោមធីបើមុនមួយទៀតបារាំងណាគាត់នឹងសិស្សអសរខ្មែរបានរៀនអសរខ្មែរជាងយើងចេះតែឆ្លាតទៅបែងចែកគ្នាបានមិនបើបានប្រហែលមួយខែទៅបែពេញដល់ក្រោយមកទៅមកថ្មីរហូតមិនចេះអត់ហ្នឹងតោះអញ្ចឹងយើងដល់3ម៉ោងយើងវាសល់តិចអញ្ចឹងកុំឲ្យកូនម៉ោងទី2អញ្ចឹងផ្សាយបនកសល់ទាំងអស់គ្នាទុក្ខបត្តាចណត្តុក្ខាភយបត្តាចណភយាសោកាបត្តាចនេះសោកាហោនទសាពេបិបាណេណោតិជាខ្ញុំសាងសំអិតសំអាងអនកាយវាចាសុំសុខសោភិមឆ្លងដល់ត្រៃមហាពលគឺនិព្វានគ្រប់ជនគ្រប់ជាតិកុំឲ្យខ្ញុំឃ្លាតពីសិលនិងទានកំណត់ខ្ញុំកើតកំណត់ខ្ញុំមានមគ្គផលជាស្ពានដល់ឋានថ្លៃថ្លាសូមជូនមគ្គផលគុណគ្រូឧបជាយាចាគុណញាតិកា7សន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានសូមជូនមគ្គផលកុសលកានកានសូមសុខសេមក្សាន្តផុតទុក្ខយ៉ាងកញ្ចិកុសលកម្មង កានតាមពង កិរិយាង មមកាយេន វាចា មនសាតិតសេ សុកតាំង កតាំង យេសត្តាសញ្ញិណោអសញ្ញិណោកតាំងបញ្ញផលំមៃហង្សាពេភិគីភវន្តតេយេតាំងកតាំងសុវិតិតាំងតិនណាំងបញ្ញផលំចត្តាធនជាណន្តតេវាកន្ធវានិវេតយងសាពេលោកម្មហិយេសន្តាជីវន្តាហារហេតុកាមនុញ្ញំសាពេលភន្តុមមជេតសាទេសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិព្រះសាក្យមុនីសម្ពុនត្រង់ត្រាស់ថាណត្ថិសន្តិបរិងសុខังពុំមានសេចក្តីសុខដតីក្រៅអំពីសេចក្តីស្ងប់ឡើយបាទបានស្ងប់សុខចម្រើនទាំងអស់គ្នាខ្ញុំណាថ្ងៃនេះយើងរួចមកគ្រាទៀតហើយឡើងលឿនណាខ្ញុំម៉ោងម៉ោងឡើងលឿនណាណាវិមុនម៉ោងម៉ោងដូចយូរហ៎ណាឥឡូវដូចលឿនមួយម៉ោងចាំមកថាដល់ឥឡូវលឿនវិមុនយូរហ៎ពីមុន
ពីពីមុនអត់ទាន់ជក់ខ្យល់ឥឡូវជក់ខ្យល់ហ៎ថាចែកតាមប្រទាំង3ខែទៅយូរដល់ឡើងឆាប់ដល់ឡើងឆាប់ដល់ឡើងថ្ងៃនេះរៀងបានធូរច្រើនណាស់ថ្ងៃនេះណាហើយខ្ញុំហងថ្មីសត់ដូចមិនទាន់ដូចគោមិនទាន់ចូលនឹមបានបើបានរៀងយូរដែរថ្មីបានឃើញថាដូចជាកន្លះម៉ោងបាននឹងកន្លះម៉ោងផុតកន្លះម៉ោងដូចចង់មិនស្រួលដែរមិនថាញោមថ្មាថ្មា20អូថ្ងៃនេះចូលចិត្តអូចឹងពីមុនមកចូលចិត្តអីតើស្មោះពីចិត្តអញ្ចឹងអូស្មោះពីចិត្តហ្មងអូដែលសារយល់ច្រើនណាបាទដោយសារថាចូលចិត្តមុនទៅវិញហើយនោះអត់ទេដោយសារបាទភ័យភាសាហ្នឹងគិតគិតទៅហ្នឹងដូចទឹមបោះដែរបើគិតថយទៅវិញដូចមួយផ្លែតដែរខ្ញុំគិតគិតទៅគិតគិតទៅដូចញោមអញ្ចឹងគិតថយទៅវិញអញចាស់បាត់ទៅហើយកន្លែងរវល់ផ្លេចខ្លួនទៅដល់នេះទៅហើយចិត្តទៅវិញចិត្តដល់ទៅវិញតែគាត់ស្មាបោះអាយុ16ខ្ញុំបាទ